ឆ្នាំរោងចោសាក់ពិសាក់ភ្លៀងធ្លាក់ពីរយសំកល់យកថ្ងៃអាទិត្យងួតខ្ញុំខ្យល់ភ្លៀងជន់ទឹកដល់ពីញាតោសំម៉ែហើយពេញទាំងអូពេញទាំងនោះដល់សើទៀបពោះអូចរលកអារលំឫស្សីស្រុកជើងអូចរលើកទាំងគុំទើបក្របបាយវាសំទួយដល់សាយថ្មី